ព្រះរាជអាជ្ញាខេត្តរតនគិរីក្រុងប្តឹងឧត្តររឿងលោកចៅក្រមសានប៊ុនធឿនដោះលែងថៅកែឈើជនជាតិចិនអស់ជនជាតិវៀតណាមសបុំាទោសចិននៅបាចទាវៀតណាមលោកជាពេជ្រព្រះរាជអាជ្ញានៃអัยការអមសាលាដំបងខេត្តរតនគិរីបានថ្លែងបញ្ជាក់នៅរសៀលថ្ងៃទី17ខែមិថុនាឆ្នាំ2018នេះថាលោកកំពុងរៀបចំឯកសារប្តឹងឧត្តរចំពោះសេចក្តីសម្រេចរបស់លោកសានប៊ុនធឿនចៅក្រមស៊ើបសួរនៃសាលាដំបងខេត្តរតនគិរីដែលបានសម្រេចដោះលែងថៅកែជនជាតិវៀតណាមម្នាក់ដែលចូលមករកស៊ីដោយខុសច្បាប់និងបានបំផ្លាញធនធានធម្មជាតិខ្មែរលោកជាពេជ្របានឲ្យដឹងថាជនត្រូវចោតនោះឈ្មោះផាមថេគ្រឿងភេទប្រុសអាយុ41ឆ្នាំកាន់លិខិតឆ្លងដែនលេខ003162មានស្រុកកំណើតខេត្តហៃហ្វុងប្រទេសវៀតណាមត្រូវបានសមត្ថកិច្ចអន្តោប្រវេសន៍ឃាត់ខ្លួនកាលពីថ្ងៃទី14ខែមិថុនាឆ្នាំ2018ដោយសង្ស័យថាជនត្រូវចោតបានចូលមករស់នៅក្នុងទឹកដីកម្ពុជាដោយខុសច្បាប់ក្រោយពេលឃាត់ខ្លួនយកទៅសាកសួរជនត្រូវចោតឈ្មោះផាមថេគ្រឿងបានសារភាពថារូបគេចូលមកទឹកដីកម្ពុជាមិនមែនមករស់នៅខុសច្បាប់ទេគឺមកដើរទិញឈើប្រណិតនៅស្រុកអូជុំស្រុកវើនសៃនិងស្រុកតាវែងខេត្តរតនគិរីដើម្បីយកទៅលក់នៅប្រទេសវៀតណាមក្រោយមកសមត្ថកិច្ចអន្តោប្រវេសន៍បានប្រកល់ជនត្រូវចោតឲ្យទៅនគរបាលប្រឆាំងបទល្មើសសេដ្ឋកិច្ចនិងបានឲ្យជនត្រូវចោតនាំទៅស្រុកវើនសៃជាកន្លែងដែលរូបគេស្តុកឈើដែលគេទិញបានលោកជាពេជ្រអះអាងថាឈើដែលជនត្រូវចោតទិញបានដោយខុសច្បាប់បំរុងដឹកយកទៅវៀតណាមនោះមានច្រើនម៉ែត្រគូបដោយមេឃភ្លៀងច្រើនសមត្ថកិច្ចនៅពុំទាន់ដឹកជញ្ជូនឈើពីកន្លែងលាក់ទៅរក្សាទុកធ្វើជាភស្តុតាងអស់នៅឡើយទេព្រះរាជអាជ្ញាខេត្តរតនគិរីដដែលបានឲ្យដឹងទៀតថាក្រោយរកឃើញបទល្មើសពាក់ព័ន្ធនឹងព្រៃឈើទើបលោកបញ្ជាឲ្យនគរបាលជំនាញកសាងសំណុំរឿងបញ្ជូនខ្លួនឈ្មោះផាមថេគ្រឿនទៅតុលាការលោកព្រះរាជអាជ្ញារងហាន់ជាហហាន់ចាជាតំណាងអัยការកាន់សំណុំរឿងថៅកែវៀតណាមឈ្មោះផាន់ថេគ្រឿងនេះបានបញ្ជាក់ថាក្រោយទទួលបានសំណុំរឿងនេះលោកបានបើកការស៊ើបសួរនិងសម្រេចចោទប្រកាន់លើឈ្មោះផាន់ថេគ្រឿងពីបទប្រមូលនិងធ្វើសន្និតិផលអនុផលប្រៃឈើដោយគ្មានលិខិតអនុញ្ញាតយោងតាមមាត្រា96និងមាត្រា98ចំណុចទី2និងចំណុចទី5ច្បាប់ស្ដីពីប្រៃឈើលោកហៈហ៊ាន់ថាលោកបានបញ្ជូនសំណុំរឿងនេះទៅចៅក្រមស៊ើបសួរដោយបានស្នើសុំឲ្យចៅក្រមសម្រេចឃុំខ្លួនជនត្រូវចោទឈ្មោះផាន់ថេគ្រឿនជាបណ្ដោះអាសន្នប្រយោជន៍ដើម្បីស្រាវជ្រាវលើករណីនេះបន្ថែមទៀតប៉ុន្តែបែរជាលោកសានប៊ុនធឿនជាចៅក្រមស៊ើបសួរនៅថ្ងៃទី17ខែមិថុនាឆ្នាំ2018នេះបានសម្រេចដោះលែងជនត្រូវចោទឲ្យត្រឡប់ទៅវិញដោយមិនបានបញ្ជាក់ពីមូលហេតុច្បាស់លាស់នៅក្នុងករណីសម្រេចមិនឃុំខ្លួនជនត្រូវចោទនោះឡើយទាំងលោកជាពេជ្រព្រះរាជអាជ្ញាខេត្តរតនគិរីនិងលោកហហ៊ាន់ជាតំណាងអัยការអមសាលាដំបងខេត្តរតនគិរីសុទ្ធតែអះអាងថាដូចគ្នាពួកលោកមិនសុខចិត្តចំពោះសេចក្តីសម្រេចរបស់លោកចៅក្រមសានប៊ុនធឿននោះទេពួកលោកថាចៅក្រមស៊ើបសួរមានឆន្ទានុសិទ្ធសម្រេចឆន្ទានុសិទ្ធសម្រេចឃុំឬមិនឃុំខ្លួនជនត្រូវចោតពិតមែនក៏ប៉ុន្តែច្បាប់ក៏បានបើកផ្លូវឲ្យពួកលោកប្តឹងឧត្តរប្រឆាំងនឹងសេចក្តីសម្រេចនោះផងដែរដូច្នេះពួកលោកត្រូវតែប្តឹងនឹងរៀបចំឯកសារភស្តុតាងបញ្ជូនទៅថ្នាក់លើឲ្យថ្នាក់លើបានជ្រាប
អំពីរឿងនេះពាក់ព័ន្ធនឹងសេចក្តីសម្រេចដោះលែងជនត្រូវចោទថាថៅកែជនជាតិវៀតណាមឈ្មោះផាមថេគ្រឿន TNM នៅមិនទាន់សុំការបញ្ជាក់ពីមូលហេតុពីសំណាក់លោកចៅក្រមសានប៊ុនធឿននៅឡើយទេចំណែកលោកកែវពិសុទ្ធអ្នកនាំពាក្យសាលាដំបងខេត្តរតនគិរីបានត្រឹមតែឆ្លើយថាចាំលោកសួរលោកចៅក្រមសានប៊ុនធឿនសិនចំពោះមូលហេតុដែលនាំឲ្យដោះលែងថៅកែជនជាតិវៀតណាមខាងលើលោកថាប្រសិនបើមានព័ត៌មានអ្វីចាំលោកប្រាប់វិញប៉ុន្តែមកដល់ពេលនេះមិនឃើញលោកបញ្ជាក់ពីមូលហេតុនៃការដោះលែងនេះនៅបាននៅឡើយទេបាទនេះគេថាមួយអ្នកចោតប្រកាន់ចាបាទមួយដាក់ថាដាក់ពីបទចោតហើយតែគាត់ថាមកដល់ដៃចៅក្រមស៊ើបសួរបែរទៅជាមានការដោះលែងទៅវិញដោយដឹងថាបុគ្គលម្នាក់ហ្នឹងគាត់បានសារភាពថាគាត់មកស្រុកខ្មែរយើងដើម្បីគេថាទិញឈើចាបាទទិញឈើទិញឈើធ្នង់ទៀតកញ្ញាចាទិញឈើបាទប្រភេទឈើបណ្ឌិតទៀតចាអញ្ចឹងមានន័យថាពួកគាត់យើងអត់ដឹងថាគាត់ចង់មានន័យថាម៉េចទេព្រោះរហូតដល់លោកប្រញ្ញាជាពេជ្របាទគាត់មិនសុខចិត្តដែលអ្វីដែលលោកសានប៊ុនធឿនដែលជាចៅក្រមស៊ើបសួរហ្នឹងគាត់ដោះលែងតកែនោះគាត់សង្ស័យប្រហែលជាអាចសង្ស័យថាមានបញ្ហាកើតឡើងមិនបានអត់មានមូលហេតុត្រឹមត្រូវក្នុងការដោះលែងព្រួយខាងចៅចៅក្រមលោកហហនដែលប្រញ្ញារងនេះគាត់អមសាលាដំបងគាត់និយាយថាគាត់បានចោទទៅហើយបាទអញ្ចឹងអាចឃុំខ្លួនបុគ្គលនឹងបដិសន្ធចាហេតុអីបានមកដល់ចៅក្រមស៊ើបសួរបាយជាដោះលែងបាយជាដោះលែងហើយអត់មានមូលហេតុត្រឹមត្រូវចាអញ្ចឹងខាងពួកគាត់ដែលជាប្រញ្ញាគាត់មិនសុខចិត្តបាទគាត់គាត់ដឹងថានេះជាឆន្ទាឫសិតរបស់ខាងចៅក្រមស៊ើបសួរហើយបាទតែគាត់ក៏មានការគាត់ថាប្តឹងតាស់ទៅអូតូដែរចាព្រោះរឿងហ្នឹងសំណុំរឿងហ្នឹងគាត់មានន័យថាពួកគាត់ជាគេថាជាឈ្មោះឈើចាដល់ធំដែលហ៊ានមកទិញលុកលុយដល់ប្រមាណស្រុកចាបាទហេតុអីបានត្រូវមានបញ្ហាអីឲ្យពួកគាត់ដោះលែងចោលដោះលែងដល់អត់ដឹងមូលហេតុមានមូលហេតុច្បាស់ចាបាទហើយឈើទាំងអស់ប្រមូលមកយកមកធ្វើកោះតាក៏ទាន់អស់ទៀតចាហើយសម្រាប់តកែយួនហ្នឹងគឺត្រូវបានដោះលែងតែម្ដងចាបាទអាហ្នឹងយើងទុកឲ្យខាងគាត់ចាំមើលតើការប្តឹងផ្ដាល់ទៅអតរហ្នឹងតើគាត់ធ្វើបានដល់កម្រិតណាចាយើងបាទព្រោះយើងថាប៉ៃអ៊ីសានយើងនេះសម្រាប់ថាតឡាការក៏ដូចជាស្ថាប័នអេផ្សេងហ្នឹងគឺដូចមិនមានការចំណាត់ការទៅលើពាក់ព័ន្ធបទល្មើសព្រៃឈើទេកញ្ញាចាបាទប្រព័ន្ធតឡាការយើងដូចអត់ឃើញពួកគាត់ធ្វើការចំណាត់ការឲ្យច្បាស់លាស់ទៅលើបទល្មើសព្រៃឈើឯងចានៅមានបាទមានឡើងព្រោះកន្លងមកគឺមានការចំណាត់ការតែទៅលើអ្នកសារព័ត៌មាននឹងឯងចាបាទมันមានការចំណាត់ការទៅលើគេថាទៅលើបទអ្នកតែរោស៊ីបទល្មើសព្រៃឈើនឹងឯងព្រោះខេត្តនៅប៉ៃសានយើងនេះគឺសម្បូរអ្នករោស៊ីធំធំកញ្ញាចាបាទมันធំថាជាជនកម្ពុជាយើងឯងសូម្បីតាពីវៀតណាមមកក៏គាត់មកលោកលុយរោស៊ីឡើងប្រងព្រឹត្តទេតែសម្រាប់ខាងអាជ្ញាធរដែនដីក៏ដូចជាការមន្ត្រីជំនាញសំខាន់សំខាន់ហ្នឹងគាត់មិនយកចិត្តទុកដាក់ចា៎បាទគាត់មិនខ្វល់អ្វីទាំងអស់តែដូចករណីដូចរឿងអញ្ចឹងកញ្ញាគេចាប់បានរហូតដល់តកែហ្នឹងគាត់សារភាពហើយនៅដោះលែងបាទនៅតែមានការដោះលែងចេញអញ្ចឹងមានន័យថាអ្វីដែលគាត់ធ្វើចៅក្រមស៊ើបសួរគាត់ថាប្រហែលជាគាត់គិតថាมันមានភ័ស្តុតាងគ្រប់គ្រាន់ក្នុងការឃុំខ្លួនបណ្ដោះអាសន្នសម្រាប់ពួកគាត់ទេអញ្ចឹងបាទអាហ្នឹងគាត់អញ្ចឹងគាត់គិតបែបហ្នឹងបាទអាហ្នឹងយើងនិយាយថាទីក្នុងអង្គភាពរបស់គាត់យើងអត់ដឹងថាគាត់ខ្វែងមិនមែនទេកញ្ញាបាទចាំមើលយើងចាំមើលបន្តទៀតតើមានរឿងអីបន្តទៀត